អ្នកវិទ្យាសាស្ត្រនៅក្នុងប្រទេសហ្វីលីពីនបានសម្ដែងនូវការព្រួយបារម្ភអំពីកម្រិតនៃកំទេចភ្លាស្ទិក ក្រុមអ្នកវិទ្យាសាស្ត្រហ្វីលីពីនបានអះអាងថាកម្រិតកំទេចមីក្រូផ្លាស្ទិកនៅក្នុងប្រទេសជាពិសេសគឺនៅក្នុងទីក្រុងម៉ានីលគួរតែដល់កម្រិតដែលគួរយកចិត្តទុកដាក់ហើយ លោករ៉ូដូហ្វូរ៉ូម៉ារ៉ាតដែលជាអ្នកវិទ្យាសាស្ត្រម្នាក់បាននិយាយថាទំហំនៃកំទេចកំទីផ្លាស្ទិកដែលមានទំហំតូចជាង5មីលីម៉ែត្រគឺកំពុងតែកើនឡើងដែលអាចគម្រាមសុខភាពមនុស្សជាតិបានលោកបានអះអាងថានៅពេលដែលផ្លាស្ទិកធំជាងនេះបែកខ្ញែកដោយសារតែការប៉ះពាល់និងបរិយាកាសដ៏អាក្រក់ពួកវានឹងបំផ្លាញទៅជាបំណែកតូចៗដូច្នេះហើយក្លាយជាមីក្រូផ្លាស្ទិកដែលអាចបំពុលនៅក្នុងបរិយាកាសបាននៅក្នុងការសិក្សាថ្មី របស់ពួកគេនៅវិទ្យាសាស្ត្របានរកឃើញថានៅទីក្រុងម៉ានីលនិងក្នុងទីក្រុងចំនួន16ផ្សេងទៀតគឺសុទ្ធតែមានភាលៈអត់ជាមួយនឹងកំហាប់ខ្ពស់វិទ្យាបណ្ឌិតហេណាន់ដូប៉ាកូសាបាននិយាយថាប្រសិនបើមនុស្សរស់នៅជាមួយនឹងមីក្រូផ្លាស្ទិកទាំងនេះសុខភាពមនុស្សនឹងប្រែប្រួល